តើអ្នកដែលផឹកទឹកតិចជាង2លីត្រកន្លះនៅក្នុងមួយថ្ងៃនឹងមានហានិភ័យអ្វីខ្លះកើតឡើងចំពោះពួកគាត់សូមគោរពបាទជំរាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តទេសកជនអំពូលោកមីងលោកមីងលោកយាយលោកតាទាំងអស់ទាំងនៅក្នុងនិងក្រៅប្រទេសដែលកំពុងតែតាមដានទស្សនាបាទវីដេអូនៅក្នុងនីតិសុខភាពនិងរុក្ខជាតិរបស់ Channel ចောင်းនឹងទេថ្ងៃនេះផងដែរខ្ញុំបានសូមលើកប្រធានបទមួយពាក់ព័ន្ធជាមួយនឹងហានិភ័យដែលបងប្អូនយើងគាត់ពិសារទឹកមិនបានដល់2លីត្រកន្លះនៅក្នុងមួយថ្ងៃថាតើនឹងមានមូលហេតុអ្វីក៏ដូចជាហានិភ័យប៉ះពាល់អ្វីខ្លះទៅដល់រូបគាត់បាទដែលឯកសារនេះខ្ញុំដកស្រង់ចេញពី headline.com អញ្ចឹងសូមបងប្អូនតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នាបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាឆ្លាញ់ពេញចិត្តវីដេអូនេះកុំភ្លេច like ម្នាក់មួយសម្រាប់បងប្អូនដែលយល់ថាវីដេអូនេះមានប្រយោជន៍សម្រាប់មនុស្សជាតិយើងសូមកុំភ្លេចជួយ share ទៅកាន់ Facebook ម្នាក់មួយផងអរគុណសូមគោរពអញ្ជើញតាមដានទស្សនាជាមួយខ្ញុំដូចតទៅក្នុងរាងកាយមនុស្សពេញវ័យជាតិទឹកគឺមានប្រមាណជា 60% ទៅហើយហើយបើយោងតាមព័ត៌មាន HH Michel Journal of Biological Chemistry 158បានបង្ហាញថាគូក្បាលនិងបេះដូងគឺត្រូវការផ្សំឡើងវិញដោយជាតិទឹករហូតដល់ 73%ហើយសួតនេះគឺមានទឹកប្រហែលជា 83% ស្បែកមានជាតិទឹករហូតដល់ 64% សាច់ទុំនិងតម្រងនោមគឺមានប្រមាណទៅជា 79% ឯណោះហើយសូម្បីតែឆ្អឹងក៏មានជាតិទឹកដែរអញ្ចឹងគ្មានហេតុផលណាមួយដែលរាងកាយរបស់យើងគឺយើងអត់ផឹកទឹកទេដូច្នេះបើតាមសភាពជាក់ស្ដែងរាងកាយមនុស្សគឺត្រូវការទឹកជាចាំបាច់តែម្ដងបងប្អូនគួរតែពិសារទឹកយ៉ាងហោចណាស់ពី6ទៅ8កែវនៅក្នុងមួយថ្ងៃបើមិនដូច្នោះទេការខ្វះជាតិទឹកនឹងបណ្ដាលឲ្យបងប្អូនមានផលប៉ះពាល់ដូចតទៅទី1គឺឧស្សាហ៍ឈឺក្បាលការកង្វះជាតិទឹកនេះគឺបណ្ដាលឲ្យមានបញ្ហាឈឺក្បាលដូច្នេះបើយើងមានអាការៈឈឺក្បាលគួរតែពិសារទឹកទៅមុននឹងយើងទៅពិសារថ្នាំបងប្អូនសាកសម័យមើលបើសិនជាបងប្អូនពិសារទឹកឲ្យបានគ្រប់គ្រាន់អញ្ចឹងគូក្បាលរបស់យើងគឺវាត្រូវការជាតិទឹកដូច្នេះហើយធ្វើឲ្យយើងឈឺក្បាលមុនគេហើយហើយអ្នកខ្លះគាត់នឹងឈឺក្បាលអញ្ចឹងរត់ទៅទិញថ្នាំរត់ទៅរកថ្នាំអត់គិតខ្លួនឯងថាខ្លួនឯងអត់បានញ៉ាំទឹកទេអញ្ចឹងថ្ងៃក្រោយបើបងប្អូនគិតថាអត់ទាន់មានជំងឺអីទេអត់ទាន់មានអាការៈជំងឺក្អកផ្ដាសាយឬក៏មិនមែនជាជំងឺឈឺក្បាលជាប្រចាំដែរយើងគួរតែទៅផឹកទឹកសិនទៅបើសិនជាក្នុងករណីដែលយើងឈឺក្បាលភ្លាមៗយើងទៅពិសារទឹកមកកែវពីកែវទៅគឺយើងមានអារម្មណ៍ថាធូរស្បើយជាងមុនហើយចំណុចទី2គឺខ្សោយពោះវៀនពោះវៀនគឺត្រូវការទឹកបងប្អូនដែលបញ្ចេញពីរាងកាយមកវិញដើម្បីផ្សើមធ្វើម៉េចឲ្យលាមកយើងគឺដំណើរការបានស្រួលនៅក្នុងរាងកាយនៅក្នុងពោះវៀនណាអញ្ចឹងបើសិនជាយើងមិនសូវផឹកទឹកទេនឹងមានបញ្ហាពាក់ព័ន្ធជាមួយទល់លាមកចម្លែកខាតហើយឈឺពោះអញ្ចឹងទៅបាទរាកមូលអញ្ចឹងទៅបាទចំណុចកន្លែងនេះខ្ញុំធ្លាប់និយាយក្នុងវីដេអូចាស់កន្លងមកដែរថាបទពិសោធន៍របស់ខ្ញុំផ្ទាល់ខ្ញុំតែងតែមានអាការៈមួយពេលព្រឹកព្រលឹមគឺយើងហាក់បីដូចជាអត់សូវខ្វល់ខ្វាយពីរឿងការបញ្ចេញចោលទេតោះតែពេលដែលយើងញ៉ាំអាហារអីហើយយើងញ៉ាំទឹកញ៉ាំអីចាប់ផ្ដើមមានអារម្មណ៍ថាចង់បត់ជើងធំអញ្ចឹងខ្ញុំមានបទពិសោធន៍មួយនៅពេលដែលខ្ញុំចាប់ផ្ដើមផ្លាស់ប្ដូរទម្លាប់ពេលព្រឹកគឺខ្ញុំត្រូវតែភ្ញាក់ពីគេងខ្ញុំផឹកទឹកមួយកែវអត់ទាន់ធ្វើអីទាំងអស់ខ្ញុំផឹកទឹកមួយកែវអញ្ចឹងពេលដែលខ្ញុំផឹកទឹកមួយកែវហើយខ្ទង់ប្រហែលជា15ទៅ20នាទីក្រោយចាប់ផ្ដើមពោះវៀនរបស់យើងចាប់ផ្ដើមប្រែប្រួលវាហាក់បីដូចជាធ្វើឲ្យយើងនឹងចង់ទៅបត់ជើងធំនេះគឺជាមូលហេតុមួយដែលធ្វើឲ្យពោះវៀនរបស់យើងបញ្ចេញសមត្ថភាពរបស់វាពេញលក្ខណៈតែម្ដងដើម្បីតម្រូវឲ្យពោះវៀនបើពោះវៀនធំយើងត្រូវបញ្ចេញបាទចោលនៅពេលហ្នឹងបាទនេះគឺជាបញ្ហាមួយដែលជួយបងប្អូនការពារកុំឲ្យកើតជំងឺបាទទល់លាមកបាទទី3នោះគឺសុខភាពស្បែកជាការពិតបងប្អូនស្បែកយើងណាបើសិនជាស្ងួតគឺដោយសារតែអត់មានជាតិទឹកនឹងឯងកុំឆ្ងល់ពេកញ៉ាំទឹកឲ្យច្រើនញ៉ាំវីតាមីន A ដូចជាពពុះបន្លែពពុះបៃតងញ៉ាំឲ្យច្រើនទៅនឹងធ្វើឲ្យស្បែកនឹងមានសំណើមឲ្យភ្លឺថ្លាហើយបងប្អូនអ្នកខ្លះគាត់អត់សូវខ្វល់ខ្វាយពីនឹងឯងអាងអីគាត់អាងផលិតផលអាងអីអាងផលិតផលតាមពិតផលិតផលក៏វាជារឿងដ៏ល្អដែរបងប្អូនជំនួយទេបងប្អូនណាជំនួយទេប៉ុន្តែអ្វីដែលនៅក្នុងខ្លួនយើងយើងត្រូវតែរក្សាឲ្យវាគ្រប់គ្រាន់ឲ្យវាមាន balance ដើម្បីមានតុល្យភាពធ្វើយ៉ាងណាឲ្យរាងកាយរបស់យើងគឺគ្រប់គ្រងដោយខ្លួនឯងសិននេះគឺជាចំណុចមួយដែលបងប្អូនអាចសង្គ្រោះដោយខ្លួនឯងបានឧស្សាហ៍ផឹកទឹកឲ្យច្រើនណាដើម្បីឲ្យស្បែករបស់យើងគឺស្អាតទី4គឺអស់កម្លាំងអស់កម្លាំងអ្នកខ្លះតែងតែគិតថាអត់សូវបានញ៉ាំអីបាទហូបអាជីវជាតិអត់សូវបានល្អតាមពិតញ៉ាំច្រើនដែរគេងច្រើនដែរហេតុអីបាននៅជាអស់កម្លាំងមកពីយើងអត់បានញ៉ាំជាតិទឹកដោយសារតែកម្រិតធម្មពលអាចធ្លាក់ចុះពីរាងកាយហើយសុខភាពខ្សោយនឹង
គឺពេលដែលយើងត្រូវកម្ដៅផងហើយយើងមិនបានអាចជាតិទឹកនឹងផ្ដល់ឲ្យសរីរាង្គរបស់យើងវាទៅបំផែកទៅធ្វើការផងអញ្ចឹងអត់មានអីដំណឹកនាំនៅកោសិការបស់យើងក៏វាអត់សូវទទួលបាននៅជាតិសារធាតុចិញ្ចឹមដែរដូច្នេះយើងត្រូវតែញ៉ាំទឹកឲ្យបានច្រើនមួយទៀតបងប្អូនទាំងអស់គ្នាគឺបញ្ហាឡើងទម្ងន់ញ៉ាំច្រើនជាងធម្មតាព្រោះមិនសូវផឹកទឹកធ្វើឲ្យឆាប់ឃ្លានឆាប់ឃ្លានញ៉ាំបន្ថែមទៀតយើងអាហារមិនសូវបានបំផែកមិនសូវបានបញ្ចេញចោលក្រមគ្រប់ពេលវេលាផងនោះនឹងធ្វើឲ្យយើងឡើងទម្ងន់នេះគឺជាកត្តាមួយដែលបងប្អូនចាប់អារម្មណ៍ញ៉ាំទឹកក៏អាចសម្រកទម្ងន់បានដែរចំណុចទី6បងប្អូនពាក់ព័ន្ធជាមួយបញ្ហាស្ងួតឬក៏ប្រេះបបូរមាត់នឹងឯងហើយភាគច្រើនតែងតែគិតថាពេលដែលគាត់មានបញ្ហាអញ្ចឹងគាត់ច្រើនតែសម័យថាស្ថិតនៅក្នុងរដូវដូចជាខែរដូវរំហើយនៅស្រុកខ្មែរយើងបងប្អូនអរគុណបាទហើយគិតមួយទៀតថាមកពីក្តៅក្នុងអីអញ្ចឹងទៅវាជាការបិទបងប្អូនមិនមែនជារឿងលេងទេក្តៅក្នុងមែនអ្នកដែលអត់សូវញ៉ាំទឹកធ្វើឲ្យរាងកាយរបស់គាត់ឡើងកម្ដៅមែនអញ្ចឹងធ្វើឲ្យអាការៈនេះវាច្រានមកវិញតាមរយៈស្បែកហើយអាស្បែកបបូរមាត់របស់យើងគឺជាស្បែកដែលខ្ចីជាងគេហើយអញ្ចឹងវាងាយរងផលប៉ះពាល់មុនគេតែម្ដងបាទអញ្ចឹងបងប្អូនត្រូវតែញ៉ាំទឹកឲ្យច្រើនហើយញ៉ាំទឹកខែរដូវរំហើយក៏ជួយកាត់បន្ថយដែរអ្នកដែលអត់សូវញ៉ាំទឹករដូវរំហើយគឺគ្រោះថ្នាក់ជាងគេតែម្ដងគឺបបូរមាត់នឹងឯងបើសិនជាយើងញ៉ាំទឹកឲ្យបានគ្រប់គ្រាន់យើងប្រសើរវិជាតិខាងក្នុងមកហើយយើងថែមពពួកក្រែមការពារប្រេះបបូរមាត់ទៀតអាហ្នឹងគឺវាល្អហើយបើទោះជាបងប្អូនមានក្រែមល្អយ៉ាងណាក៏ដោយបានត្រូវមកលាបទេបើអត់ញ៉ាំទឹកគឺនៅតែប្រេះពីក្នុងមកដដែលចំណុចមួយទៀតហើយក៏ជាចំណុចរសើបហើយក៏ជាចំណុចចុងក្រោយផងដែរអានេះគឺធ្ងន់ធ្ងរតែម្ដងអ្នកដែលអត់ញ៉ាំទឹកគឺនឹងធ្វើឲ្យប៉ះពាល់ទៅដល់តម្រងនោមគឺខ្សោយតម្រងនោមតែម្ដងបញ្ហាអត់ញ៉ាំទឹកឬក៏ទឹកអត់មានអនាម័យទឹកអត់សូវល្អអីចឹងណាធ្វើឲ្យទឹកនោមរបស់យើងគឺប្រែពណ៌លឿនជាងគេបងអស់បងប្អូនអរគុណញ៉ាំទឹកអត់បានច្រើនណាទឹកនោមចាប់ផ្ដើមលឿងលឿងហើយរាងខាប់រាងធំក្លិនអានេះគឺជាគ្រោះថ្នាក់ណាបងប្អូនដែលយើងអត់សូវចាប់អារម្មណ៍ហើយមិនបាច់និយាយដល់កំនឹងចាស់ឯកូនក្មេងក៏អញ្ចឹងដែរឧស្សាហ៍ឲ្យគាត់ញ៉ាំទឹកឲ្យច្រើនអាសាពិនិត្យមើលទឹកនោមរបស់គាត់បងប្អូនណាពីព្រោះថាអានេះគឺជារឿងដែលប៉ះពាល់ខ្លាំងមែនទែនពាក់ព័ន្ធជាមួយតម្រងនោមរបស់គាត់នឹងផ្លូវទឹកម៉ូតអានេះមិនមែនជាក្បួនបុរាណទេវាគឺជាវាក្បួនបុរាណក៏និយាយត្រូវដែរពីបុរាណយើងដូនតាយើងឲ្យដាក់ទឹកនៅចុងជើងដាក់កបិតលើក្បាលបាទពេលទៅភ្ញាក់ឡើងផ្លើបានគឺយើងអាចញ៉ាំទឹកបានហើយមានកបិតលើក្បាលទនេយើងការពារទាំងចៅការពារទាំងសន្តិសុខហើយនឹងខ្មោចព្រៃបិសាចយ៉ាងទៅជំនឿបាទអញ្ចឹងគឺជាចំណុចមួយដែលសម័យបច្ចុប្បន្ននេះវិទ្យាសាស្ត្រក៏គេសិក្សាឃើញអញ្ចឹងដែរដោយខ្ញុំនិយាយខាងដើមរហូតមកដល់ចំណុចហ្នឹងបងប្អូនត្រូវប្រយ័ត្នមែនទែនឲ្យញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ប្រយ័ត្នមែនទែនគឺពាក់ព័ន្ធជាមួយបញ្ហាតម្រងនោមតែម្ដងអាសាពិនិត្យមើលទឹកនោមរបស់ខ្លួនឯងតើកាលណារៀងធំក្លិនលឿងខាប់អាហ្នឹងបានន័យថាផឹកទឹកឲ្យបានគ្រប់គ្រាន់ហើយឬក៏ញ៉ាំទឹកអត់ល្អញ៉ាំទឹកដែលមានជាតិកាបោជាតិខនិកឬក៏ញ៉ាំបពុះស្រាអីអញ្ចឹងណាជាតិអកុលអីផ្សេងៗឬក៏ញ៉ាំបពុះចំណីអាហារដែលម្ល៉េះអ្នកខ្លះក៏និយាយអញ្ចឹងក៏ថាមកពីតម្រងនោមក៏សូវល្អដែរហីតម្រងនោមមិនល្អដោយសារតែយើងមិនបានថែត្រូវអត់បងប្អូនអរគ្នាអញ្ចឹងយើងព្យាយាមថែតាំងពីតូចទៅបាទឥឡូវមកដល់វ័យប៉ុណ្ណេះខ្ញុំ30ឆ្នាំ40ឆ្នាំនេះគឺក៏មានអារម្មណ៍ថាចង់ហួសពេលដែរស្ដាយក្រោយដែរអត់សូវគិតគូពីតម្រងនោមយើងពីមុនតាមពិតយើងត្រូវតែគិតគូតាំងពីតូចក្រូចឆ្មាហើយហើយមួយទៀតបងប្អូនអរគ្នាបើករណីតម្រងនោមឯងបើធ្ងន់ធ្ងរហើយបើឆ្លងមេរោគឬផ្លូវទឹកនោមទៀតនឹងធ្វើឲ្យមានគ្រោះថ្នាក់ជាងទៅទៀតបាទជួនកាលអីមុនដំបូងយើងដោយសារតែទឹកនោមឯងធំក្លិនអីហ្នឹងទៅញ៉ាំទឹកអត់សូវប្រយ័ត្នអត់សូវល្អអីហ្នឹងណាធ្វើឲ្យខ្លះគឺឆ្លងជាតិពុលឬក៏បាក់តេរីបាទមកលើប្រដាប់នឹងផ្ទាល់ឬក៏មកលើតម្រងនោមរបស់យើងដែលយើងអត់ដឹងខ្លួនអញ្ចឹងមានប៉ុណ្ណឹងឯងបងប្អូនទាំងអស់គ្នាចាត់ទុកថាជាការចែកម្លែកចំណេះដឹងមួយដ៏ពិសេសវិសាលបំផុតសូមបងប្អូនទទួលយកនៅការចែកម្លែកបែបបាទផ្ដល់នៅចំណេះដឹងផ្ដល់ជាប្រយោជន៍ទៅដល់សុខភាពបងប្អូនពាក្យហេការមិនចូលរួម share តែរឿងអត់ប្រយោជន៍ក្នុងសង្គមពេលខ្លះខ្ញុំផុសវីដេអូពាក់ព័ន្ធជាមួយការចែកចំណេះចំណេះដឹងអត់សូវមានអ្នកមើលទេបងប្អូនខ្ញុំក៏រៀងអន់ចិត្តបន្តិចដែរប៉ុន្តែអត់អីទេបងប្អូនខ្ញុំនឹងព្យាយាមបន្តទៀតដោយសារអីដោយសារតែបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនទេមានថាទាំងអស់គ្នាទេគាត់នៅតែមិនសូវជាចាប់អារម្មណ៍ទៅលើការរៀនបាទគាត់ចង់បានអ្វីដែលជាស្រាច់ស្រាច់ស្រាប់ស្រាប់តែអ្វីដែលយើងរៀនដល់ខ្លួនឯងគឺជាអាហ្នឹងនិយាយមួយចំនួនណាសូមអធិស្ឋានផងដែរបើសិននិយាយទៅប៉ះពាល់នេះជាគ្រឿងប៉ិតបាទបើយើងព្យាយាមរៀនព្យាយាមសិក្សាព្យាយាមស្ដាប់ឥឡូវសម័យឥឡូវស្រួលទេមិនបាច់ទៅបើកសៀវភៅក៏បានដែរស្ដាប់តែវីដេអូរបស់ខ្ញុំទៅបាទស្ដាប់តែអ្វីខ្ញុំនិយាយទៅក៏អាចរៀនបានដូចគ្នាហើយសូមបញ្ជាក់ជូនណាអ្វីដែលខ្ញុំនិយាយនេះគឺសុទ្ធតែមានឯកសារស្រាវជ្រាវជូនបងប្អូនអរគ្នាហើយបំណងដែលខ្ញុំមានរងៃគឺបំណងខ្ញុំចង់ឲ្យបងប្អូនបានទទួលនូវចំណេះដឹងខាងផ្នែកសុខភាពបើទោះបីជាថ្ងៃក្រោយខ្ញុំឈឺខ្ញុំអីក៏ដោយក៏
ខ្ញុំអត់ខ្វល់ដែរប៉ុន្តែខ្ញុំសំខាន់ឲ្យបងប្អូនបានយល់ដឹងបានផ្ដាល់បានទទួលនៅចំណេះដឹងហើយចែករំលែកទៅកូនចៅជំនាន់ក្រោយទៀតអរគុណជម្រាបលាជូនពរសុខភាពល្អប្រសិនបើបងប្អូនស្រឡាញ់ពេញចិត្តវីដេអូនេះយល់ថាវីដេអូនេះមានប្រយោជន៍កុំភ្លេចបងប្អូនបាទ share ទៅ share កុំសំចៃដៃហើយកុំខ្ជិល share កុំមានអារម្មណ៍ថា share ទៅខ្មាស់គេអីបងប្អូនជួយ share ទៅដើម្បីឲ្យកូនខ្មែររបស់យើងប្រជាជនរបស់យើងរៀនរិះគិតរៀនរស់នៅក្នុងការសិក្សាក្នុងការទទួលយកចំណេះដឹងដែលជាប្រយោជន៍សំខាន់សម្រាប់ជីវិតគាត់គ្រួសារគាត់និងសង្គមជាតិរបស់គាត់អរគុណជំរាបលាជូនពរសុខភាពល្អកុំភ្លេច Subscribe ផ្នែកមួយបន្តិចទៀតយើងនឹងមានវីដេអូថ្មីបងប្អូនត្រូវការទឹកឃ្មុំសុទ្ធ 100% កុំភ្លេចតាក់ទងខ្ញុំណាលេខទូរស័ព្ទ0735330808អរគុណជំរាបលា